ឯកឧត្តមហេសូរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងលោកស្រីមួនចុងឆយនាយិកាប្រចាំប្រទេសនៃទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េប្រចាំកម្ពុជាម៉ូតូអគ្គិសនីម៉ាកអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736364000នៅរសៀលថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសដាក់ឲ្យអនុវត្តគម្រោងការកសាងសមត្ថភាពនិងការបង្កើតបរិយាកាសគ្រប់គ្រងលើវិស័យបច្ចេកវិទ្យាព័ត៌មាននិងសារគមនាគមន៍ក្នុងការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនៅកម្ពុជាថ្លែងទៅកាន់អង្គពិធីនៅទីស្តីការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឯកឧត្តមរដ្ឋមន្ត្រីហេងស៊ូបានបញ្ជាក់ពីភាពសំខាន់នៃការអនុវត្តគម្រោងនេះពេលនេះដែលពិតជាឆ្លើយតបទាន់ពេលវេលាទៅនឹងគោលនយោបាយដ៏មានសារៈសំខាន់របស់រាជរដ្ឋាភិបាលនិងផែនការយុទ្ធសាស្ត្ររយៈពេល5ឆ្នាំរបស់ក្រសួងក្នុងការធ្វើបរិវត្តកម្មការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដែលជារបៀបវារៈនិងជាគោលដៅចម្បងបំផុតក្នុងការជំរុញកែប្រែនិងធ្វើទំនើបកម្មរចនាសម្ព័ន្ធឧស្សាហកម្មនៅកម្ពុជាពីឧស្សាហកម្មអតិពលកម្មឈានទៅឧស្សាហកម្មផ្អែកលើជំនាញក្នុងគោលបំណងឆ្លើយតបទៅនឹងតម្រូវការទីផ្សារនាពេលបច្ចុប្បន្ននិងទៅអនាគតឯកឧត្តមរដ្ឋមន្ត្រីបានបន្ថែមថាដើម្បីឲ្យសិក្ខាកាមនិងសិស្សនិស្សិតមានសមត្ថភាពខ្ពស់ក្នុងវិស័យបច្ចេកវិទ្យាសាលាបច្ចេកទេសដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងនិងដាក់បញ្ចូលការសិក្សាពីបច្ចេកវិទ្យាក្នុងការបណ្ដុះបណ្ដាលជំនាញទាំងអស់ចំពោះឯកឧត្តមរដ្ឋមន្ត្រីគម្រោងនៃកិច្ចសហប្រតិបត្តិការរវាងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េប្រចាំកម្ពុជាក៏ស្របទៅនឹងទិសគោលនយោបាយនិងយុទ្ធសាស្ត្របញ្ចកោណនៃរាជរដ្ឋាភិបាលអាណត្តិទី7ដែលផ្ដោតលើការបណ្ដុះបណ្ដាលធនធានមនុស្សនិងបច្ចេកវិទ្យា Digital ផងដែរជាមួយគ្នានេះលោកស្រីមូនចុងឆយនាយិកាប្រចាំប្រទេសនៃទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េប្រចាំកម្ពុជាបានបដិញ្ញាចិត្តក្នុងការចូលរួមអនុវត្តគម្រោងដ៏មានសារៈសំខាន់នេះឲ្យមានភាពជោគជ័យដើម្បីឲ្យពលរដ្ឋកម្ពុជានិងពលករមានសមត្ថភាពនិងចំណេះដឹងក្នុងវិស័យបច្ចេកវិទ្យាក្នុងគោលបំណងឆ្លើយតបទៅតាមតម្រូវការទីផ្សារដែលកំពុងត្រូវការខ្ពស់សម្រាប់លោកស្រីវិស័យបច្ចេកវិទ្យាបានដើរតួនាទីយ៉ាងសំខាន់បំផុតក្នុងការអភិវឌ្ឍធនធានមនុស្សដែលជាគ្រឹះក្នុងការកសាងនិងអភិវឌ្ឍសង្គមជាតិយ៉ាងណាក៏ដោយលោកស្រីប្រធានខយការរំពឹងថាគម្រោងដែលដាក់ឲ្យអនុវត្តនាពេលនេះនឹងក្លាយជាធាតុដ៏សំខាន់មួយបន្ថែមទៀតក្នុងការជួយជ្រោមជ្រែងទំនាក់ទំនងកម្ពុជានិងកូរ៉េខាងត្បូងឲ្យកាន់តែស្អិតល្មួតបន្ថែមទៀតដែរCambodia.